ខ្ញុំគេហៅថាគៀបសរសៃឈាមណាខ្ញុំដើរអត់រួចទេខ្ញុំចុកដល់ពេលមកដល់លោកគ្រូនេះបានរយៈពេល3ថ្ងៃតាំងថ្ងៃហ្នឹងហើយខ្ញុំមកដំបូងខ្ញុំចុកចុះមកអខ្ញុំចុកខ្ញុំខ្ញុំអត់ដឹងខាងណាខាងណីទេចាដើរអត់រួចកូនគ្រាចុះពីលើឡានមក ជំងឺហ្នឹងរយៈពេលប្រហែលខែ ខ្ញុំឈឺដើរផ្អៀងខ្លួនមកជាហៀងហ្នឹងប្រហែល6 7ខែណាដល់ពេលខ្ញុំឈឺខ្លាំងដើរអត់រួចហ្នឹងដេកនៅលើគ្រែហ្នឹងប្រហែលជាងកន្លះខែហើយដំបូងមកខ្ញុំដើរអត់ដើររួចមែនប៉ុន្តែន័យថាដើរ4 5ជំហានអញ្ចឹងទៅវាឈឺអញ្ចឹងហើយឈរសិនដល់ពេលដើរទៅមុខទៀតអញ្ចឹងទៅបាន4 5ជំហានអញ្ចឹងឈរសិនណាវាចុកពេកនោះដល់ពេលបានរយៈពេលជាងកន្លះខែហ្នឹងខ្ញុំចុកខ្លាំងមែនទែនដើរលេងរួចហ្មងដើរលេងរួចគិតថាដេកយំហ្មងណាហើយអ្នកស្រុកអ្នកភូមិគិតថាមកសួរញ៉ែញ៉ុកថាខ្ញុំ អ្នកមីធ្លាប់ដួលត្រូវអីពីមុនមកឬក៏យ៉ាងម៉េចដែរឬក៏គេចាប់ដើម ខ្ញុំអត់ដែលដួលទេ អត់ដែលទេ ចាខ្ញុំចេះចុកចកេះណាដល់ចុកចកេះទៅខ្ញុំកាយពោះខ្លួនឯងដល់កាយទៅវាប៉ះមិនដឹងប៉ះចំតសៃស្អីដល់ខ្ញៅខ្ញៅអញ្ចឹងឈឺមកចំហៀងហ្នឹងហ្មងណាទាញជើងហ្នឹងតង់ខោចផ្អៀងខ្លួនមកចំហៀងហ្មងតែខ្ញុំមកដល់នេះឥឡូវបានធូរហើយ បាទឥឡូវបើគាត់ព្យាបាលនៅសុខភាពបៃតង3ថ្ងៃហ្នឹងគឺដើរបានធម្មតាហើយភាសាបាយខ្លួនឯងបានទេ កាលពេលមួយថ្ងៃមុនកូនបញ្ចុកបាយដេកហូបហ្មងហ្នឹងណាហើយដល់ពេលរយៈពេល2ថ្ងៃនេះខ្ញុំអង្គុយហូបបានខ្លួនឯងហើយ អូខេចាំមានថាជា ចាធូរហើយ ខ្ញុំឯកភាពឯកភាពឲ្យយកមកហ្នឹងពួកអីមុនដំបូងថាំងមិនដែរស្គាល់ផងសាកហ្មងណាកូនសាកទៅបើមានវាសនាមកដល់ជាហ្មងចាឥឡូវជាពិតមែនបងប្អូនអ្នកនៅចិត្តខាងដែរមិនដែលនេះឬសូសំឡេងខ្ញុំនិយាយខ្ញុំសរសើរពីពេទ្យហ្នឹងដឹងតបាត់ហ្មង ដូចដូចលោកយាយនិយាយអញ្ចឹងជួនកាលគេគិតថាពូតកហកអីជួនកាល3ថ្ងៃជាវា ធម្មតាឯងកូនវាសនាយើងមានត្រូវតែជាចាអត់ភូតផលពេទ្យហ្នឹងអត់ភូតផលទេចាអឺសូមឲ្យបងប្អូនអ្នកចិត្តខាងទាំងអស់គ្នាសូមជួយមកពេទ្យបៃតងហ្នឹងខ្ញុំសូមមានសំឡេងប៉ុណ្ណឹង ខ្ញុំឈ្មោះប៉ងទូច ខ្ញុំជួយមកពីខាងណា ខ្ញុំមកពីខាងទៀនស្វាយ ខាងគិនស្មាន វប្បធម៌ប្រពៃណីចិនជាង5000ឆ្នាំកន្លងមកការថែរក្សាសុខភាពជំងឺនិងព្យាបាលដោយប្រើវិធីចាក់ម្ជុលចូលក្នុងសាច់ដើម្បីព្យាបាលជំងឺប្រកបដោយប្រសិទ្ធភាពខ្ពស់បច្ចុប្បន្ននេះបានវិវត្តពីម្ជុលតូចៗជាច្រើនដើមរួមបញ្ចូលគ្នាក្លាយជាម្ជុលមួយដើមប៉ុណ្ណោះហើយមានអានុភាពកាន់តែអស្ចារ្យសុខភាពពណ៌បៃតងបានជ្រើសរើសម្ជុលវិទ្យាសាស្ត្រដំណាក់កាលចុងក្រោយគេប្រសិទ្ធនាមថាជាម្ជុលអាទិទេពដោយឆ្លងកាត់បទពិសោធន៍និងទទួលបានមេដាយអន្តរជាតិលើកដំបូងនៅឆ្នាំ1997ជាពិសេសត្រូវបានទទួលស្គាល់ដោយអង្គការ UNESCO ប្រសិទ្ធនាមថាជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីពិភពលោកដែលមានប្រសិទ្ធភាពខ្ពស់ហួសពីការស្មានហើយសមប្រកបទៅនឹងជំងឺជាច្រើនដូចជាឈឺរ៉ាំរ៉ៃគេងមិនលក់លើសសម្ពាធឈាមស្លាប់មួយចំហៀងខ្លួនដាច់សរសៃឈាមបេះដូងនិងខួរក្បាលគៀបសរសៃចង្កេះខ្នងរលាកសន្លាក់ដុះសាច់ច្រមុះបំពង់កក្អករលាកតងសួតរលាកក្រពះពោះវៀនទុនមួយកំណាត់ក្រោមឈរមិនបានយូរដើរមិនបានឆ្ងាយនិងជំងឺជាច្រើនមុខទៀត។